ក្នុងឆ្នាំ2023កម្ពុជាបាត់បង់ព្រៃឈើអស់ 121,000 ហិកតាក្នុងនោះមានជាងពាក់កណ្ដាលជាព្រៃឈើដែលស្ថិតក្នុងតំបន់ការពារដែនជម្រកសត្វព្រៃឡង់នេះបើតាមទិន្នន័យស្រាវជ្រាវនៅសាកលវិទ្យាល័យ Maryland និងការវិភាគលើរូបភាពផ្កាយរណបរបស់អង្គការ Global Forest Watch ដែលកាសែត Mongabe យកមកចុះផ្សាយនៅថ្ងៃទី17មេសាឆ្នាំ2024នេះទិន្នន័យសរុបប្រមូលដោយ Global Forest Watchត្រឹមថ្ងៃទី4មេសាឆ្នាំ2024បានបង្ហាញថាឆ្នាំ2023ព្រៃឈើក្នុងតំបន់ការពារដែនជម្រកសត្វព្រៃឡង់រងការកាប់បំផ្លាញច្រើនជាងគេលំដាប់ទី1ដែលមានទំហំ 11,500 ហិកតាលំដាប់ទី2គឺព្រៃឈើក្នុងដែនជម្រកសត្វព្រៃបឹងពែរដែលបាត់បង់អស់ 7,232 ហិកតានិងលំដាប់ទី3គឺព្រៃឈើក្នុងដែនជម្រកសត្វព្រៃភ្នំសំកុះដែលបាត់បង់អស់ 6,125 ហិកតាគូបញ្ជាក់ថា Mongabe ដែលជាកាសែតអនឡាញរបស់អាមេរិកផ្ដោតលើបញ្ហាបរិស្ថានបានសរសេរចោទថាការបាត់បង់ព្រៃឈើនៅតំបន់ព្រៃឡង់ក្នុងឆ្នាំ2023គឺដោយសារការពង្រីកអណ្ដូងរ៉ែមាសគ្រប់គ្រងដោយចិននិងការបើកអណ្ដូងរ៉ែដែកដែលជាកម្មសិទ្ធិរបស់ឈ្មួញឈើអ្នកឧកញ៉ាទ្រីភិបតាម Mongabe ដដែលក្រុមហ៊ុនដាំដើមឈើ Things Biotech និងក្រុមហ៊ុនអង្គរ Plywood ក៏មានចំណែកបំផ្លាញព្រៃឈើនៅតំបន់ព្រៃឡង់ដែររីឯការរិចរិលព្រៃឈើក្នុងដែនជម្រកសត្វព្រៃបឹងពែរក្នុងឆ្នាំ2023ត្រូវបានមុងកាបេប្រាប់ឲ្យដឹងទៀតថាគឺដោយសារការផ្ដល់ដីសម្បទានសេដ្ឋកិច្ចដល់លោកអុកកំសេងអភិបាលរងខេត្តព្រះវិហារសម្រាប់បើករោងចក្រកែច្នៃស្វាយចន្ទីឈ្មោះ Sandago Agro តែការបិទចេញដែករោងចក្រនេះដំណើរការដើម្បីបិទបាំងការកាប់ព្រៃឈើខុសច្បាប់ប៉ុណ្ណោះដោយឡែកដែនជម្រកសត្វព្រៃភ្នំសំកុះត្រូវបានរូបភាពកាយរណបរកឃើញថាមានការកាប់ព្រៃឈើលើសព្រំដែនផ្លូវការនៅក្នុងការសាងសង់ទំនប់វារីអគ្គិសនីស្ទឹងមេទឹករបស់សមាជិកព្រឹទ្ធសភាអ្នកអុកញ៉ាលីយ៉ុងផាត់ជុំវិញរបាយការណ៍ស្រាវជ្រាវនិងការវិភាគលើរូបភាពកាយរណបពីបរទេសនេះវត្ថុបារាំងអន្តរជាតិមិនអាចតាក់ទងលោកខ្វែតឆាអ្នកនាំពាក្យក្រសួងបរិស្ថានបានឡើយទេគិតត្រឹមរសៀលថ្ងៃទី17មេសាឆ្នាំ2024នេះតែលោកខ្វែតឆាធ្លាប់បានបញ្ជាក់នៅក្នុងប័ណ្ណសម្ភាសជាមួយវត្ថុបារាំងថ្មីៗនេះថាកម្ពុជាមានតំបន់ការពារធម្មជាតិសរុប73កន្លែងផ្ទៃដីទំហំជាង7លានហិកតាដែលស្មើជាង 40% នៃផ្ទៃដីប្រទេសគូជម្រាបជូនដែរថាកាលពីចុងឆ្នាំ2023កន្លងទៅលោកអៀងសុផាឡែតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានអះអាងថាក្រសួងបរិស្ថានបានដាក់ចេញវិធានការចម្បងចំនួន4ដើម្បីគ្រប់គ្រងធនធានធម្មជាតិនិងអភិរក្សជីវៈចម្រុះឲ្យមានប្រសិទ្ធភាពក្នុងនោះមានការដាក់ទោសជនល្មើសធនធានធម្មជាតិដោយដំឡាភាពនិងគ្មានអំពើពុករលួយការដាំដាំឈើឲ្យច្រើនជាងការកាប់ដែលជាទិសដៅអាទិភាពបង្កើនគម្របព្រៃឈើកម្ពុជាឲ្យបាន 60% នៅឆ្នាំ2050